លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃព្រហស្បតិ៍ 6រោចខែអាសត់ឆ្នាំជូតទោស័កពុទ្ធសករាជ 2566ត្រូវនៅថ្ងៃទី8ខែតុលាឆ្នាំ2020វត្តប្រាសាទស្រះកណ្ដាខ្ចាស់ពុទ្ធបរិស័ទមានសទ្ធាជ្រះថ្លាក្នុងការបំពេញបុណ្យកុសលនិងថ្វាយបង្គំពុទ្ធស្ថាននានានៅក្នុងវត្តប្រាសាទស្រះកណ្ដាខ្ចាស់បានអញ្ជើញមកពីគ្រប់មជ្ឈដ្ឋានដែលឡែកនៅក្នុងថ្ងៃនេះរួមមានពុទ្ធបរិស័ទក្រឡាញ់ ពុទ្ធបរិស័ទឧត្តមមានជ័យពុទ្ធបរិស័ទកំពង់ឆ្នាំងពុទ្ធបរិស័ទរាជធានីភ្នំពេញដើម្បីចូលរួមទ្រទ្រង់ការសិក្សារៀនសូត្ររបស់សាមណេរសិស្សទ្រទ្រង់ចង្ហាន់ព្រះសង្ឃនិងទ្រទ្រង់វិស័យកសាងនានានៅក្នុងវត្តដែលកំពុងតែជួបការខ្វះខាតដែកខ្សាច់ស៊ីម៉ងត៍និងសម្ភារៈផ្សេងៗទៀតសូមប្រគេនទូលថ្វាយសម្ដេចទ្រង់អាយ្យដំលោកជំទាវលោកលោកស្រីឧបាសកឧបាសិកា ទាំងអស់ឲ្យបានជ្រាបថាក្រុមការដឹកនាំរបស់ព្រះមហាធម្មលង្ការោចន្ទជនក្នុងអារាមមួយនេះមានគោលការណ៍3យ៉ាងធំធំគឺអប់រំផ្សព្វផ្សាយនិងកសាងដើម្បីជាប្រយោជន៍ដល់សង្គមជាតិនិងព្រះពុទ្ធសាសនារបស់យើងជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរចំពោះបរិស័ទទាំងអស់បានជួបប្រទះទៅនឹងពុទ្ធពរទាំងឡាយ៤ប្រការគឺអាយុវណ្ណៈសុខៈពលៈកុមារគ្លៀងគ្លាតឡើយ សខោបញ្ញាសោចយោការសន្សំបុណ្យរមែងនាំមកនៅសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណឯតំខោបានភិក្ខុ